សួស្តីអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Channel meiyun Easy Chinese ដែលជា Channel មួយផ្ដល់នូវចំណេះដឹងទាក់ទងនឹងការរៀនភាសាចិនចំពោះអ្នកដែលបានចូលមើលវីដេអូមេរៀនសូមកុំភ្លេចជួយចុច Subscribe នៅ Channel របស់ខ្ញុំម្នាក់មួយផងដើម្បីទទួលបាននូវវីដេអូមេរៀនថ្មីៗជាបន្តទៀតសម្រាប់វីដេអូមេរៀននៅក្នុងថ្ងៃនេះយើងនឹងរៀនអំពីពាក្យដែលជាភេសជ្ជៈជាភាសាចិនចំនួន25ពាក្យដូច្នេះតោះចាប់ផ្ដើមមេរៀនទី1ទឹកភាសាចិនហៅថា水ទី2ទឹកសុទ្ធភាសាចិនហៅថា矿泉水ទី3តែភាសាចិនហៅថាឆាទី4តែទឹកកកភាសាចិនហៅថា冰茶ទី5កាហ្វេភាសាចិនហៅថា咖啡ទី6កូកាភាសាចិនហៅថាខឿលក់ឬក៏ហៅដោយខ្លីថាខឿលក់ទី7ទឹកដោះគោភាសាចិនហៅថានាវណាយទី8ទឹកដោះគោក្រឡុកភាសាចិនហៅថាណាយស៊ីទី9ទឹកសណ្តែកភាសាចិនហៅថាតូជាងទី10ទឹកផ្លែឈើភាសាចិនហៅថាគួจื้อទី11ទឹកផ្លែប៉ោមភាសាចិនហៅថា苹果汁ទី12ទឹកក្រូចច្របាច់
ភាសាចិនហៅថាឆុងจื้อឆុងจื้อទី13ស្រាបៀរភាសាចិនហៅថាភីជាវភីជាវទី14ស្រាក្រហមភាសាចិនហៅថាហុងជាវហុងជាវទី15ស្រាទំពាំងបាយជូរភាសាចិនហៅថាហ៊ូថៅជាវហ៊ូថៅជាវទី16ស្រាក្រឡុកភាសាចិនហៅថាជីវៃជាវជីវៃជាវទី17ស្រាសភាសាចិនហៅថាបាយជាវបាយជាវទី18សូដាភាសាចិនហៅថាស៊ូតាស្រួយស៊ូតាស្រួយទី19ខារ៉ាបាវភាសាចិនហៅថាខាឡាប៉ោខាឡាប៉ោទី20កោជុលភាសាចិនហៅថាហុងនាវហុងនាវ21មីរិនដាភាសាចិនហៅថាម៉ៃនៀនតាម៉ៃនៀនតា22ហ្វាន់តាភាសាចិនហៅថាហ្វិនតាហ្វិនតា23 Seven Up ភាសាចិនហៅថាឈីស៊ីឈីស៊ី
24 Pepsi ភាសាចិនហៅថា白事白事25 Sprite ភាសាចិនហៅថា雪碧雪碧សម្រាប់វីដេអូមេរៀននៅក្នុងថ្ងៃនេះគឺបានមកដល់ទីបញ្ចប់ហើយអរគុណសម្រាប់ការតាមដានវីដេអូមេរៀនតាំងពីដើមរហូតដល់ចប់ជួបគ្នានៅវីដេអូមេរៀនផ្សេងៗទៀតសូមអរគុណសូមជម្រាបលា